សួស្តីលោកគ្រូខ្ញុំបាទលេខរៀង11ឈ្មោះគីសម្បូរហើយថ្ងៃនេះខ្ញុំមានកូដមួយដើម្បីបញ្យល់មកបញ្យល់ហើយកូដយើងគឺដំបូងយើងបង្កើត variable វាកើត data type មួយជា var ហើយ variable ជា data ស្មើតម្លៃវាស្មើ100អា var នេះយើងអាចរបៀបថាយើងអាចផ្ទុកតម្លៃបានតែមួយគត់បើសិនតែវាចាប់ integer វាចូល integer បើវាចាប់ null បើវាចាប់ string វាចូល string ហើយដល់នេះដោយសារតែ data យើងស្មើ100អញ្ចឹងវាជា100នេះវាជា integer អញ្ចឹងវាផ្ទុក integer only អត់យើងអត់អាចយក data ហ្នឹងទៅស្មើឈ្មោះអី string អីទៀតអត់បានទេតែវាខុសពី dynamic បើ dynamic យើងអាចវាស្មើ data ស្មើ100 integer ហើយវាអាចបដូរទៅជាស្មើ string ទៀតបានហើយយើងទៅមកយើងមានប្រកាសមួយទៀតអឺ data type integer integer មានសញ្ញាសួរហើយនឹងអឺ variable យើង score ហើយតម្លៃយើងស្មើ null យើងដាក់សញ្ញាសួរកន្លែងនេះដើម្បីឲ្យវានៅពេលដែល score យើងស្មើ null ហ្នឹងវាអត់ error បើសិនជាយើងអត់ដាក់សញ្ញាសួរនៅកន្លែងនេះទេ score ឲ្យយើងឲ្យ score វាស្មើ null ហ្នឹងគឺវា error ហើយហើយចំពោះបន្ទាប់នេះវិញ boolean យើងចង់ដឹងថាយើងចង់ឲ្យវាជា true or false អញ្ចឹងណាហើយយើងអាចយើងចង់ឲ្យវាស្មើចម្លើយ true or false ហើយនឹង null បើសិនជាវាចេញ null ក៏វាអត់ error ដែរព្រោះយើងបានដាក់សញ្ញាសួរហើយអញ្ចឹងយើងការប្រកាទុកមុនចំពោះបន្ទាប់នេះយើងប្រើយើងចូលទៅលើ tin ternary operator ternary ternary operator ហ្នឹងវាវាមានន័យថាវាអាច true ហើយ false បើវា true វាយកខាងឆ្វេងបើវា false វាយកខាងស្ដាំឥឡូវយើងចូលទៅមើលកូដយើងកូដយើងបានថា string យើងឲ្យតម្លៃវាជា string string result ស្មើនឹង is login login ហ្នឹងលក្ខខណ្ឌវាឲ្យស្មើ true តើ true ពិតអត់អ្នកញ៉ាសួរមកតើ true វាពិតអត់នេះយើងបានឲ្យវា true ពិតហើយអញ្ចឹងបើវាពិតវាធ្វើការខាងស្ដាំវាមកចាប់អានេះអានេះចូលធ្វើធ្វើការដំណើរការនេះបើសិនជាវាបើសិនជាអានេះវាមិនមែន true ទេអញ្ចឹងវាអត់ចូលធ្វើការខាងនេះទេឥឡូវយើងចូលមកធ្វើការខាងនេះយើងមកមើលកូដខាងនេះម្ដងអញ្ចឹងកូដខាងនេះយើងដំបូងយើងមើលនៅកន្លែងនេះយើងមានលក្ខណៈនេះមាននឹងនឹងមានន័យវិច័យទី2កន្លែងនេះមួយកន្លែងនេះមួយតើអត់វា2តមក data នេះវាសួរថានេះ data is i integer មែនអត់អា i នេះមានន័យសួរថាតើ data ហ្នឹងវាជា integer មែនអត់បាទ data ហ្នឹងវាជា integer ឥឡូវ data ហ្នឹងជា integer ដែរ integer ពិតពិតចឹងមានន័យកន្លែងហ្នឹងបាន true មួយអញ្ចឹង true មួយណាហើយអាខាងនេះម្ដង score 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 ហ្នឹងវាស្មើ null មែនអត់ score ហ្នឹងស្មើ null អត់ឥឡូវយើងទៅមើល score ស្មើ null យើងឲ្យ score វាស្មើ null អញ្ចឹងបើសិនវាពិតអាញាសួរពីរហ្នឹងបើសិនវាអឺស្មើ null ពិតអញ្ចឹងវាមកនេះវាមកចាប់យកមកអាអា60នេះអញ្ចឹងពិតអញ្ចឹងមានន័យថា true ហើយ true អានេះវាពិតទាំងខាងអញ្ចឹងវាបាន60អញ្ចឹងចូល60ប្រៀបធៀបនឹង50អញ្ចឹងហើយមិនប្រៀបធៀបទេដាក់60មិនធំជាងស្មើ50តើអត់យ៉ាធំជាង50វាពិតទៀតអញ្ចឹងវាចូលអា ternary operator យើងបើសិនជាពិតវាចាប់យកខាងឆ្វេងទៅអញ្ចឹងមានន័យវាជាប់វា pass អញ្ចឹងវា pass បើសិនជាអត់ពិតនេះវាចេញ false នេះOK ឥឡូវយើង pass ណាយើងជាប់ណាហើយមកដល់កន្លែងវា result ម្ដងអញ្ចឹងមានន័យថាវាអាកន្លែង result នេះបើសិនបើវាស្មើ null បើសិនអា result នេះស្មើ null មានន័យថាអត់ pass អត់ជាប់អីហ្នឹងវាចេញ not pass not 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 pass and not fall អញ្ចឹងមានន័យថាវាអត់ជាប់ហើយអត់ធ្លាក់អត់ជាប់ហើយអត់ធ្លាក់អញ្ចឹងតែបើសិនជាវាអត់ result នេះអត់ស្មើ null ទេ yes វាចេញចម្លើយ pass នេះ pass ដែលយើងមិញហើយតបមកអាបន្ទាត់នេះ console line នេះយើងចង់ output យើងយើង console result សញ្ញាសួរ dot length នេះយើងឲ្យរាប់អា pass យើងមិញ pass មិនវា PASC អញ្ចឹងវា5ពាក្យ len នេះដើម្បីរាប់រាប់ចំនួនហើយដាក់សញ្ញាសួរនេះមកដើម្បីឲ្យបកានៅពេលដែលចម្លើយយើងនឹងស្មើ null បើសិនជាចម្លើយយើងស្មើ null គឺវាអត់ error ទេដោយសារយើងបានបកាសញ្ញាសួរមុនហើយតែបើយើងដាក់សញ្ញាសួរនៅចន្លោះហ្នឹងទេវានឹង error វាអត់ចេញអីវា error មកបាទអឺការបញ្យល់របស់ខ្ញុំគឺអស់តែហ្នឹងហើយជំរាបលោកជំរាបលាលោកគ្រូ។